សួស្តីថ្ងៃនេះខ្ញុំសូមណែនាំពីបងថ្មីមួយទៀតដល់បងប្អូនដែលគាត់ជីអូប្រាំងបោមុខហើយអស់ស្បែកប្រាំងបាទសម្រាប់ម៉ូតូដែលគាត់មកដូរស្បែកប្រាំងនេះគឺគាត់មកដូរក្រុមហ៊ុនសម្រាប់ការដោះដូរនៅក្រុមហ៊ុននោះគឺគាត់មានឧបករណ៍គ្រប់គ្រាន់សម្រាប់គ្រីបទៅពីតង់បោហ្នឹងយើងចូលទៅវិញបាទឧបករណ៍នៃការប្រើប្រាស់នៃការផ្លាស់ប្ដូរស្បែកប្រាំងនេះគឺនៅក្រុមហ៊ុនគឺមានលក្ខណៈស្តង់ដារសម្រាប់បងប្អូនដែលគាត់ប្រើនៅម៉ូតូដែលស្បែកប្រាំងខាងបូមបាទនេះគឺជាម៉ូតូ PCX ពណ៌ខ្មៅគាត់ជិះទៅគឺវាអស់ស្បែកប្រាំងបូមបាទកាលណាដែលយើងប្រើស្បែកប្រាំងបូមយើងមិនបានមើលការផ្លាស់ប្ដូរទេវាអាចធ្វើឲ្យស្បែកប្រាំងនោះវាស៊ីទៅដល់ថាសស៊ីទៅដល់ថាសរបស់វាតាមដែលយើងប្រើយូរទៅវាសឹកទៅដល់ថាសហើយនេះគឺជាស្បែកប្រាំងដែលគាត់ធ្វើការផ្លាស់ប្ដូរហើយក៏គាត់បានដោះហើយដាក់ខ្លាញ់ទៅលើជាទីទុករបស់វាដើម្បីកុំឲ្យវាគាំងកាលណាជាទីវាគាំងទៅវាធ្វើឲ្យស្បែកវាចាប់វាមិនសូវស៊ីហើយក៏វាអត់ងាយលោតមកវិញដែរបាទនេះគឺជាចំណេះដឹងមួយទៀតដែលខ្ញុំចង់ចែករំលែកដល់បងប្អូនមួយចំនួនដែលគាត់តែងតែប្រើប្រាស់នៅម៉ូតូទីប្រាំងមុខបាទសម្រាប់បងប្អូនដែលគាត់ប្រើប្រាស់ម៉ូតូប្រភេទប្រាំងមុខបើសិនណាជាគាត់ធ្វើការផ្លាស់ប្ដូរនៅជាងខាងក្រៅនោះវាធ្វើឲ្យមានការបោះទៅវាមានស្នាមឬក៏វាមិនដំណើរការល្អសម្រាប់ធ្វើការផ្លាស់ប្ដូរទេបាទសម្រាប់នៅក្រុមហ៊ុនវិញគឺមានឧបករណ៍គ្រប់គ្រាន់សម្រាប់ធ្វើការផ្លាស់ប្ដូរនិងជួសជុលនេះគឺជាវីដេអូថ្មីមួយទៀតសម្រាប់ចែកជូនដល់បងប្អូនមួយចំនួនក៏ដូចជាជាងមួយចំនួនដែលគាត់គាត់បទពិសោធន៍នឹងគាត់បច្ចេកទេសនៃការផ្លាស់ប្ដូរស្បែកខាងមុខហើយនេះគឺជាវីដេអូថ្មីសម្រាប់ចែកជូនដល់បងប្អូនទាំងអស់ដែលគាត់តែងតែគ្រប់គ្រងនឹងតាមដាននៅវីដេអូថ្មីថ្មីរបស់ខ្ញុំនេះគឺជាវីដេអូថ្មីរបស់ខ្ញុំមួយទៀតសម្រាប់ម៉ូតូបាច់ប្រាំង PCX អរគុណសម្រាប់ការទស្សនាវីដេអូ